អរិយទ្រព្យមាន7អរិយៈប្រែថាប្រសើរទ្រព្យប្រសើរទ្រព្យឧត្តមឧត្តមមាន7ទ្រព្យទី1លោកហៅថាសទ្ធាសទ្ធាគឺជាការមានការជឿជាក់ទូលំទូលាយថានៅលើលោកនេះមានអ្វីដែលហៅថាបុណ្យនិងបាបនៅលើលោកនេះមានព្រះសម្មាសម្ពុទ្ធបានត្រាស់ដឹងមេដាបេដាជាអ្នកមានគុណនេះហៅថាសទ្ធាសទ្ធាសទ្ធានេះគឺចិត្តទូលំទូលាយក្នុងការជឿទី1ទី2ធម៌ទី2មានសិលសិលដែលយើងគេថាតវត្តសុំសិលហ្នឹងណាមែនតើសមាទានសិលការរក្សាសិលយើងទៅវត្តក៏បានឲ្យចាស់ចាស់ណាដែលលោកចេះសិលលោកឲ្យយើងក៏បានយើងរៀនធម៌យល់ទៅយើងរក្សាខ្លួនយើងក៏បានសិលក្នុងសិលនេះយើងចែកជា3ធំធំឬ4សិលទី1គឺសិល5ហៅថាបញ្ញសិលសម្រាប់មនុស្សទូទៅមនុស្សកាលណាអត់មានសិល5ក្នុងខ្លួនអត់ពេញលក្ខណៈជាមនុស្សទេដែលហៅថាមនុស្សនឹងតើតែមានសិល5ក្នុងខ្លួនបាទមានពេញលក្ខណៈជាមនុស្សសិល5ហើយមានសិល8រួចសិលសម្រាប់សាមណេរគឺសិល10សាមណេរឬលោកយាយជីដែលលោកកាន់សិលពោះគឺរក្សាសិល10សិល5ចេះហើយចំណានអ្នកសូត្ររាល់ថ្ងៃហើយអ្នកដែលចេះសិល5អាចឲ្យសិលអ្នកដែលមិនទាន់ចេះបានខ្ញុំឲ្យសិលលើបានប៉ុន្តែអត់ពេលខ្ញុំនិទានរឿងមួយមានមនុស្សក្នុងសំពៅមួយមានគ្នា700នាក់កំពុងបើកកាត់ឆ្លងសមុទ្រស្រាប់តែថ្ងៃអាសៀលស្ងប់ស្រួលប្រហែលថ្ងៃមកដល់ថ្ងៃទី7ហ្នឹងមកចិត្តដល់ត្រើយពីដើមពូគេហៅថាមកសវណ្ណភូមិគឺមកស្រុកយើងហ្នឹងហ្មងមកពីប្រទេសឥណ្ឌាមកសវណ្ណភូមិតែថ្ងៃទី7ម៉ោងផែ3អាសៀលខ្យល់វូមកមកកលាប់អាសពៅនោះគឺអើលគ្នាពេញគ្រប់ក្នុងហ្នឹងមនុស្សរត់ចុះរត់ឡើងពេញហ្នឹងគាត់កាពីតេនគាត់មិនស្ដាប់រត់ចុះរត់ឡើងបានអឺកាពីតេនដើរមកគឺតាមមួយគាត់តាមមួយគាត់អង្គុយអង្គុយភាវនាចឹងស្ងំស្ងៀមហើយគាត់សួរថាហេគេភ័យលន់ទេតែឯងអត់ភ័យអីទេមិនចឹងខ្ញុំភ័យដូចគ្នាប៉ុន្តែបើខ្ញុំរត់ចុះរត់ឡើងបានប្រយោជន៍អីចឹងខ្ញុំកំពុងពិចារណាថាតើជីវិតរបស់ខ្ញុំខ្ញុំបានធ្វើអ្វីល្អខ្លះខ្ញុំរំលឹកនៅគុណធម៌ដែលខ្ញុំបានសាងខ្ញុំរំលឹកអំពីសិលដែលខ្ញុំបានសាងដោយល្អជាសម្បត្តិរបស់ខ្ញុំដើម្បីជួយខ្ញុំនៅពេលនេះហីហើយលោកជួយពួកយើងផងបានទេថាបានហើយធ្វើតាមខ្ញុំបានគាត់សួរថាមានប្រមាណអ្នកทั้งប្រហែល700នាក់ថាចឹងត្រៀមគ្នាកប៉ាល់ក៏ធំត្រៀមជា7ជួរមួយជួរដាក់100មួយជួរដាក់100មកចាំថាព្រោះដាក់សរុបទាំងអស់វាផ្ចង់សេចក្តីមិនបានចឹងលោកដាក់ជួរទី1 100ជួរទី2 100ជួរទី3 100គាត់ឡើងឲ្យថាអ្នកទាំងអស់គ្នាគ្រោះថ្នាក់នេះខ្លាំងណាស់ពីព្រោះទឹកលិចហើយយើងនៅកណ្ដាលសមុទ្រកណ្ដាលសមុទ្រมันអាចទៅដល់ត្រើយទេដែលកប៉ាក់សពៅយើងបុកនឹងថ្មធ្លាយមកដល់ កជើងយើងហើយចឹងត្រូវប្រឹងតាមខ្ញុំខ្ញុំមានមធ្យោបាយជួយឡើងដល់ច្រមុះហើយគាត់ថាអ្នកទាំងអស់គ្នាគ្មានអ្វីទីពឹងក្រៅពីធម៌របស់ព្រះសម្មាសម្ពុទ្ធនេះទេបើអ្នកនៅឲ្យស្ងៀមកុំភ័យកុំគិតបន់ស្រន់រអតិទេពណាមកជួយអីនឹកដល់គុណព្រះសម្មាសម្ពុទ្ធហើយនឹងធម៌សិល5ដែលខ្ញុំទៅឲ្យនេះខ្ញុំជួយបានតែប៉ុណ្ណឹងហើយកុំខ្លាចទឹកហ្នឹងភ័យក៏នៅតែស្លាប់មិនភ័យក៏គង់តែស្លាប់អញ្ចឹងភ័យទៅអីតែទឹកទៅស្រឹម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 លេខទាំងអស់គ្នាកប៉ាល់បាត់ទៅក្រោមដីទៅស្ងាត់ឈឹងអត់មានស្អីសមុទ្រស្អាតចេះគួរឲ្យសង្វេគប៉ុន្តែអ្នកទាំងអស់ហ្នឹងស្ដាប់គាត់បានគាត់ថាអាស្ដាប់ហ្នឹងមានសទ្ធាជឿសទ្ធាសទ្ធាប្រែថាជឿមានសទ្ធាចាប់មកសន្ទុះម្នាក់នោះគេភ្ញាក់ឡើងគេថាហេចុះសាច់អញមិនស្អាតម៉េះខោអាវមិនស្អាតម៉េះសិតតែមាសក្លែកមើលពួកម៉ាក់មួយទៀតចឹងទៀតជាប់តែម្នាក់ម្នាក់មានប្រាសាទមួយមួយមួយម្នាក់ប្រាសាទនៅលើឋានតាវតឹងមាននារីបំរើ4 5នាក់4 5នាក់គ្រប់ប្រាសាទគ្រប់ប្រាសាទមួយធំខ្ពស់ជាងគេ20យោជន៍ខ្ពស់ខ្ពស់ធំដូចភ្នំព្រះស្មាប្រាសាទតាមេនោះអស្ចារ្យការរក្សាសិលនឹងចឹងចឹងយើងមានការអាសន្នភ័យប្រាប់គ្នាបើអត់សិលទេសូមធ្វើសិលតាមខ្ញុំសិល5ជាខែលមួយដ៏សំខាន់អាចជួយជីវិតយើងបានធម៌ដែលត្រូវចេះប្រចាំយ៉ាងហោចណាស់ចេះសូត្រពុទ្ធាំសរណង្គច្ឆាមិធម្មំសរណង្គច្ឆាមិសង្ឃំសរណង្គច្ឆាមិ3ដង3ដងឬសូត្រតលគេងលក់នោះក៏បានដែរប្រែថាម៉េចខ្ញុំសូមយកព្រះពុទ្ធជាទីពឹងទីរលឹកខ្ញុំយកព្រះធម៌ជាទីពឹងទីរលឹកយកព្រះសង្ឃជាទីពឹងទីរលឹកព្រះពុទ្ធព្រះធម៌ព្រះសង្ឃនោះតាក់ទងថាម៉េចព្រះពុទ្ធសម្មាសម្ពុទ្ធជាអ្នករកធម៌ឃើញព្រះសង្ឃជាអ្នកបន្តយកធម៌មកបង្រៀនដល់អ្នកដទៃធម៌ហ្នឹងគឺថាចឹងព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលគេតែងតែពោលថាអ្នកណាបូជាចំពោះព្រះពុទ្ធមានឫទ្ធិគឺដែកជោដែកជះឈ្នះមានអំណាចដែកជះដែកជះដែកជោនោះគឺក្តៅអំណាចឯក្តៅហើយទី2អីព្រះធម៌នាំឲ្យកើតបញ្ញាទៅអានទៅត្រៃបិដកទៅកើតបញ្ញាហើយព្រះសង្ឃបានលៀបដាក់ទានចំពោះព្រះអង្គព្រះសង្ឃដាក់បាតលោកអីហ្នឹងបានបុណ្យច្រើនណាស់អ្នកកាន់ធម៌អ្នកកាន់សាហើយយើងកុំខ្វល់គិតតាមគេទាំងលោកនេះកាន់ធម៌កាន់ធម៌អាហ្នឹងមិនមែនរឿងរបស់យើងទេនិមិត្តរូបព្រះសង្ឃគឺចំពោះយើងគឺជាព្រះសង្ឃជាសាវករបស់ព្រះសម្មាសម្ពុទ្ធអស្ចារ្យដល់រឿងជឿថានេះជាសិស្សរបស់ព្រះសម្មាសម្ពុទ្ធនារីម្នាក់ក្រយាយម្នាក់ឯងក្រពីរនាក់អភិនាក់ប្តីប្រពន្ធក្រណាស់មានបាយតែមកពេលហ្នឹងដល់លោកមកបិណ្ឌបាតព្រះអរិយបុគ្គលមកពុទ្ធទេព្រះកស្សបៈព្រះសម្មាព្រះអង្គកស្សបៈលោកមើលនិស័យទៅលោកចូលឈាន7ថ្ងៃហើយចេញពីឈានមកអត់បាយពេលដែលលោកអត់បាយនឹងដាក់ទៅបានបុណ្យមែនតើមកដល់លោកចេញពីឈានមកលោកតបិនបានប្រអិនដឹងប្រអិនលេងមកបន្លំធ្វើតាចាស់ម្នាក់មកចាំដាក់បាត ហើយលោកបានសម្រេចឈានហើយលោកស្គាល់អេចុះប្រអិនឯងក៏លោកម៉ែប្រឡំធ្វើមនុស្សចាំចង់បានបនទៅសិនទៅអាត្មាប្រោសតាយាយពីរនាក់នេះសិនបានលោកដាក់បាតឲ្យពីរនាក់នេះណាប្រអិនហ្នឹងបនប៉ុណ្្នឹងឯងនៅខ្លាចអស់មកទៀតចឹងបានថាដាក់បាតមកវែកតិចតួចតាមយើងមានទេបាទបានបនច្រើនណាស់អាហ្នឹងបនដាក់ទៀនខ្ញុំជូនពីរឿងប៉ុណ្ណឹងទី1រក្សាសិលងាយទេស្រួលផុតកុំសម្រាប់សត្វកុំយកទ្រព្យអ្នកដទៃកុំប៉ុនប៉ងចង់បានទ្រព្យអ្នកដទៃជាមួយគ្នាកុំខ្សែគប់ស្វាមីភរិយាអ្នកដទៃរាប់អានបានប៉ុនកុំខ្សែគប់ហួសការរាប់អានយល់ហើយប៉ុណ្ណឹងទី4កុំភូតកុហកទី5កុំសេពសុរាសុរាធ្ងន់ណាស់បើសិនណាជាចៅចៅក្មួយណាជឿថាបើធ្វើជំនួញអត់ផឹកស្រាมันបានជោគជ័យកុំជឿទៅទាញដៃគូយើងឲ្យឈប់ផឹកស្រាទៀតបានប៉ុនប៉ុនលោកគោកលោកគោកចឹងហ្មងណានាំអ្នកឯងតែផឹកអ្នកណាជឿថាมันតើផឹកស្រាបានជោគជ័យខ្ញុំមិនមែនថាខ្ញុំជោគជ័យប៉ុន្តែជីវិតខ្ញុំបានសេចក្តីសុខខ្ញុំអត់ដែលទូទានស្រាមកអត់ទេនៅស្រុកបារាំងគេឲ្យស្រាក្រហមទៅស្រុកចិនគេដាក់ក៏ប្រធាននេតបតីចិនប្រធានរដ្ឋសភាចិនដាក់ស្រាក្រហមឲ្យខ្ញុំទូទានខ្ញុំទទួលទានទឹកគាត់អត់ហ៊ានទួស្រាមកទទួលទានទឹកដូចខ្ញុំបាយ protocol យើងគេហៅថា integrity យើងអត់តម្រូវចិត្តអ្នកដទៃទេតម្រូវអ្វីដែលត្រូវជាសច្ចធម៌